សួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំនឹងធ្វើវីដេអូបង្ហាញបងប្អូនអំពីរបៀបនៃការរកកុងតាក់ two way ឬក៏យើងពេញយកហៅថាកុងតាក់ចដាហ្នឹងថាកែពីរបៀបមិនដែលកុងតាក់ហ្នឹងគឺវាមានស្ថានបែបនេះគឺកុងតាក់ជាង3បែបនេះជំហានដំបូងខ្ញុំនឹងធ្វើការបញ្យល់បងប្អូនអំពីរបៀបនៃការរកខ្សែជាមុនសិនទី1គឺបងប្អូនត្រូវមានខ្សែពីរសរសៃគឺខ្សែប៉ាសៃរបស់វាហ្នឹងគឺបងប្អូនត្រូវរត់ពីកុងតាក់ទី1ទៅដល់កុងតាក់ទី2អញ្ចឹងខ្ញុំធ្វើការរត់ខ្សែនោះទៅអូខេអញ្ចឹងដូចបញ្ជាក់បងប្អូនអញ្ចឹងគឺយើងត្រូវរត់ខ្សែពីរសរសៃគឺរត់ពីកុងតាក់ទី1ទៅដល់កុងតាក់ទី2ជំហានបន្ទាប់គឺតាក់ទងជាមួយខ្សែមេគឺអាស្រ័យលើទីតាំងទូរបស់បងប្អូនបើសិនជាទីតាំងអំណោយផលនៅជិតកុងតាក់ទី1យើងរត់វាចូលកុងតាក់ទី1តែបើទីតាំងទូអំណោយផលនៅសម្រាប់ហើយកុងតាក់ទី2យើងអាចរត់វាចូលកុងតាក់ទី2បានតែក្នុងលក្ខខណ្ឌនេះគឺខ្ញុំរត់ចូលកុងតាក់ទី1ហើយសម្រាប់ខ្សែអំពូលវិញគឺសម្រាប់ខ្សែ nerd គឺយើងធ្វើការវា direct គឺចូល discounter ហើយសម្រាប់ខ្សែ pha គឺយើងរត់វាចូលកុងតាក់ទី2សូមបញ្ជាក់ថាខ្សែមេភ្លើងហើយជាមួយនឹងខ្សែអំពូលយើងអាចដាក់វាជាមួយគ្នាបានទេនៅក្នុងលក្ខខណ្ឌនៃការរត់កុងតាក់ two way បែបនេះអូខេជំហានបន្ទាប់ខ្ញុំនឹងធ្វើការ connect នៅកុងតាក់ two way ជូនបងប្អូនមើលដែលកុងតាក់ហ្នឹងគឺវាមានជើង3ហើយនេះគឺជាអក្សរគេតាំងនៅវាហ្នឹងដែលជើងកណ្ដាលគឺតាំងដោយ L គឺជាជើងយើងភ្ជាប់នៅមេភ្លើងហើយជើងខាងនេះគឺតាំងដោយ L1 ហើយជើងនេះគឺតាំងដោយ L2 ហើយសម្រាប់កុងតាក់ទាំងពីរគឺវាដូចគ្នាគឺមាននិមិត្តសញ្ញាអក្សរគឺតាំងដូចគ្នាអូខេជាបន្តខ្ញុំនឹងបញ្យល់បងប្អូនអំពីរបៀបនៃការកណិតខ្សែអូខេអញ្ចឹងសម្រាប់ខ្សែប៉ាសេពណ៌លឿងនេះគឺយើងចូលជើងបោះជាមួយ L2 មកហើយ L2 បោះកុងតាក់ទី2យើងចូលនេះគឺ L2 បោះកុងតាក់ទី1ពីបែបហ្នឹងហើយពណ៌ក្រហមនេះគឺយើងចូល L1 គឺ L1 បោះកុងតាក់ទី1មកខាងទៀតគឺវាចូលបោះ L1 បោះកុងតាក់ទី2អូខេហើយសម្រាប់កុងតាក់ទី1គឺជើងកណ្ដាលនេះគឺជាងរបស់មេភ្លើងអញ្ចឹងយើងចូលមេភ្លើងនេះគឺមេភ្លើងនេះចូលមកគឺយើងចូលជើងកណ្ដាលនេះយើងមូសាវមកចូលជើងកណ្ដាលនេះហើយសម្រាប់ជើងកណ្ដាលរបស់កុងតាក់ទី2គឺសម្រាប់ពោនេះគឺខ្សែពោនេះអូខេយើងចូលមកអូខេហើយសម្រាប់នៅបង្គោលដូចបានបញ្ជាក់ពីដើមមកអញ្ចឹងគឺយើងរត់ចូល discounter អូខេបាទជាបន្តខ្ញុំនឹងធ្វើការបើក discounter ហើយនឹងតែភ្លើងបងប្អូនអូខេអញ្ចឹងធ្វើការបើកវាមកអូខេអញ្ចឹងអានេះគឺភ្លើងអញ្ចឹងដល់ពេលយើងចង់បិទយើងបិទកុងតាក់ទី2ហើយយើងបើកកុងតាក់ទី1ហើយក៏យើងបិទកុងតាក់ទី2អញ្ចឹងមានថាការកណិតរបស់យើងគឺទទួលបានជោគជ័យហើយអញ្ចឹងបើសិនជាបងប្អូនអត់យល់ត្រង់ចំណុចណាគឺបងប្អូនអាចខមមិនសាកសួរខ្ញុំបានខ្ញុំធ្វើវីដេអូបន្តទៀតពង្យល់បងប្អូនបានកាន់ច្បាស់បាទសូមអរគុណ